សូមអនុញ្ញាតគោរពជម្រាបសួរពុកម៉ែបងប្អូនប្រដាអេស៊ីស្ទ័រទាំងអស់គ្នាពិសេសអ្នកតាមដានគ្រប់គ្រងនៅព័ត៌មានបច្ចេកវិទ្យាជួបជាមួយនឹងខ្ញុំបាទវិលវ័នសាជាថ្មីនៅក្នុងវីដេអូថ្មីវីដេអូនេះដែរខ្ញុំបាទក៏បានធ្វើការពំនាំនៅព័ត៌មានអំពីតម្លៃស្មាតហ្វូនមួយទឹកដែលជាផលិតផលចេញពីក្រុមហ៊ុន Huawei វាគឺជា Huawei P30 Pro វាមានអេក្រង់ល្អកាមេរ៉ាថតច្បាស់ទាំងខាងមុខនិងខាងក្រោយនិងថ្មកាន់ភ្លើងបានយូរ Hi, morning chat video bằng hai nấm pin đầm lại bảo vệ số mong phun đầm bọc mới chú chạy lại chạy sắp đang đặt sinh nhà cần đăng mình nhẹ mùi mình nhẹ pi phong bát khi bát xong phun mong phun tặng ngọc này mũi ở chui chui để chạy subscribe lên channel YouTube sầm đai riêng là bảo cầm khi nhôm đã miễn chung thạc BST official hãy chung đặt link ở description khẳng cao mà chạy subscribe làm bài tam đa nặc sai phim yon bài bảo rum comply lò lò mơ pi cầm sầm đai bảo khi nhôm bạn chẳng có phải chạy sắp nhẹ mùi phong link ở description khẳng cao bát hai là dừng chôn một mơ làm pi smartphone mùi tất cả bảo dừng tạm mà đón bà វាគឺជាផលិតផលចេញពីក្រុមហ៊ុន Huawei ដែលល្បីល្បាញការពីឆ្នាំ2019បាទ Huawei P30 Pro នេះគឺជាទូរស័ព្ទដៃដែលមានលក្ខណៈសម្បត្តិល្អបាទការពីចេញថ្មីក៏វាមានតម្លៃមិនក្រោមពាន់ដុល្លារដែរហើយសម្រាប់បច្ចុប្បន្នគឺវាមានតែមួយទឹកស្អាតពីបរទេសប៉ុណ្ណោះជាមួយនឹងរូបរាងប្រណិតបាទ 96 ភាគរយបាទទូខ្លួនខាងក្រៅរបស់ទូរស័ព្ទនេះគឺគេស្រោបដោយប្រភេទកញ្ចក់ ខាងក្រៅហូវៃP30 Pro គឺមានអេក្រង់ប្រភេត OLED HDR10ក៏ដូចជាទំហំអេក្រង់ធំ6.43 inch OLED Resolution នឹង Full HD+ 19.8 ratio និងមានដង់ស៊ីតេអេក្រង់បីរយកៅសិបប្រាំបី PPI Density VI ប្រើប្រាស់បានស៊ីមចំនួនពីរនិងមានអាក្រក់ការពារទឹក IP67មកជាមួយថែមទៀតផងហើយសម្រាប់ប្រព័ន្ធប្រតិបត្តិការវិញវារត់នៅលើ Android 9.5 Appdate បង្កើន Android 10 EMU IDOP Chipset G ប្រភេត Kirin 980 ទំហំ 7 nanometer CPU Octa-Core ល្បឿន 2.6 GHz និង GPU ប្រភេត Mali G76 MP10 វាមាន RAM ទំហំ 6 និង 8 GB ជាមួយ ជម្រើស អង្គ ផ្ទុក ទិន្នន័យ គឺ ចាប់ ពី 128 ដល់ 512 GB និង មាន RAM សម្រាប់ បន្ថែម Memory ខាង ក្រៅ ថែម ទៀត ផង សម្រាប់ កាមេរ៉ា របស់ វា វិញ វា មាន កាមេរ៉ា ខាង ក្រៅ ដល់ ទៅ 4 គ្រាប់ ឯណោះ 40 megapixel aperture 1.6 ជា lens wide 8 megapixel ជា periscope telephoto វា អាច zoom 5 ដង optical 20 megapixel ជា ultra wide និង 1 គ្រាប់ ទៀត ជា ប្រភេទ top 3D ហើយ កាមេរ៉ា របស់ វា នឹង គឺ កត់កងដោយក្រុមហ៊ុនឡៃកាគឺថតច្បាស់ល្អវីដេអូបានដល់ 4K 30 frame ហើយសម្រាប់កាមេរ៉ាមុខជាប្រភេទ Infinity U ឬយើងហៅថាដំណក់ទឹកវាមានទំហំកាមេរ៉ាធំដល់ទៅ 32 megapixel ថតវីដេអូបាន 1080 និង 30 frame អញ្ចឹងកាមេរ៉ាឡៃកាដែលបំពាក់ទាំងខាងមុខនិងខាងក្រោយនៅលើទូរស័ព្ទដែរនេះគឺវាថតរូបភាពបានច្បាស់ដិតពណ៌បានស្រស់ត្រជាក់ភ្នែកបាទមើលទៅគឺថាស្អាតកប់សេរីមែនទែនសម្រាប់បងប្អូនដែលគាត់ចូលចិត្តថតរូបយើងដឹងហើយថា Huawei គឺមានស្មាតហ្វូនដែលមានកាមេរ៉ាល្អបំផុតបាទអញ្ចឹងសម្រាប់ឆ្នាំនេះគឺ Huawei Mate 40 Pro នឹងគឺល្អបំផុតសម្រាប់កាមេរ៉ាទូរស័ព្ទដែរដែលថតរូបភាពនិងវីដេអូបានច្បាស់ល្អជាងគេអញ្ចឹងវាពិតជាទូរស័ព្ទដែរដែលមានកាមេរ៉ាដ៏ល្អមែន P30 Pro គឺប្រើប្រាស់រុនសាកថ្មប្រភេទថៃស៊ីចំនួនថ្មីជាមួយនឹងថ្មធំដល់ទៅ4200mAh បច្ចេកវិទ្យាសាកល្បឿនលឿន40W អញ្ចឹងយើងសាកត្រឹមតែ45នាទីគឺពេញថ្មវាទៅហើយហើយសម្រាប់ការសាកថ្មវ៉ៃលឺឆាតក៏បាន20.5W និងការផ្ទេរថាមពលទៅឧបករណ៍ដទៃទៀតបានពី2.5W ហើយសម្រាប់មុខងារដោះសារនៅលើទូរស័ព្ទដែរនេះយើងទទួលបានមុខងារ Fingerprint and Display ឬ Face Unlock អញ្ចឹងយើងអាចដោះសារដោយការស្កែនម្រាមដៃផងក៏ដូចជាការដោះសារដោយប្រើមុខផង អញ្ចឹងវាពិតជាទំនើបនិងស៊ីវិល័យនៅលើស្មាតហ្វូននេះបាទចំណុចល្អៗគឺមានច្រើនដែរក៏ដូចជាអេក្រង់ល្អកាមេរ៉ាថតច្បាស់ហើយក៏ដូចជាមានថ្មកាន់ហើយសម្រាប់បងប្អូនគ្នាយើងដែលគាត់ស្រឡាញ់ Huawei ប៉ុន្តែចង់បាន Google smartphone នេះគឺជាជម្រើសល្អបំផុតតែសារតែវាមានកាមេរ៉ាល្អថតច្បាស់លក្ខណៈកម្លាំងម៉ាស៊ីននឹងក៏វាខ្លាំងហើយវានៅមាន Google service សម្រាប់ប្រើប្រាស់អញ្ចឹងយើងអាចប្រើប្រាស់សម្រាប់បើករៀនជប៉ុនក៏ដូចជាប្រើប្រាស់ Google បានធម្មតានៅលើទូរស័ព្ទដៃនេះបាទវាមិនទាន់កាត់កង Google service នោះទេបាទអញ្ចឹងល្អមែនទែនសម្រាប់អ្នកគ្នាយើងដែលចង់បាន Google service ប៉ុន្តែស្អប់នៅ App Gallery របស់ Huawei បាទស្រឡាញ់ smartphone Huawei ប៉ុន្តែមិនមាន Google service គឺគាត់ច្បាស់ជាមិនទិញអញ្ចឹងសម្រាប់ P30 នេះគឺវាមាន Google service មកជាមួយថែមទៀតផង
Hi, some camera of you could talk to people on Chuba that's rot the chat panel. Tamadong, the video, go to Chiru Pips and Luck. My junk with your smartphone mood that been camera all young than high camera like car, could be mentioned camera can of day, junk with touch my when chunk camera so near the camera of my iPhone today, some rubber cap that will pick mocks from a prong. Chunk of light of winning can be to make them and tell that could jump him upon the line, my smart up a Samsung Pro in the end. My high some rubber with tech na penny could be minimum lighting to light that day. My ramp on by kick, Peter has separate with kick, could them light them that better. ប៉ាត់79នៅឡាប៉ុណ្ណោះបាទអញ្ចឹងគឺមានការថែមកាដូក៏ដូចជាមានការធានាត្រឹមត្រូវពីហាងHackley Black Store បងប្អូនចង់ជឿឲ្យធ្វើការទំនាក់ទំនងទៅHackley Black Store ដើម្បីសួរនាំនៅព័ត៌មានបន្ថែមបានអញ្ចឹងវីដេអូរបស់ខ្ញុំក៏សូមធ្វើការបញ្ចប់និងជម្រាបលាទៅពេលនេះហើយខណៈពេលនេះខ្ញុំបាទសូមលំអរកាយគោរពជម្រាបលាប្រិមត្តទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយបាយបាយ